អាថ្ងៃនេះខ្ញុំនឹងធ្វើប្រសាទបន្តមួយទៀតណាបាទដែលតាក់ទងទៅនឹងអំពើស្ចង់នឹងបរិមាណចលនាបរិមាណចលនាហើយថ្ងៃនេះយើងនិយាយពីការលេងល្បែងប៊ីយ៉ាល្បែងប៊ីយ៉ាអាគេសម្ភារៈដែលយើងមានគូឃើញស្រាប់ហើយគឺមានកូនឃ្លីកូនឃ្លី4គ្រាប់បាទ4គ្រាប់2គ្រាប់នេះប៉ិនគ្នាហើយ2គ្រាប់នេះ2គ្រាប់នេះក៏ប៉ិនគ្នាដែរបាទហើយយើងដាក់នៅលើតៃតុករៀបស្មើណាបាទរៀបស្មើហើយអីអាកន្លែងនេះស្មើណានេះស្មើណាទីនេះណាទីនេះហើយបាទខ្ញុំយកនេះខ្ញុំមកធ្វើជាដូចជាប្លង់ទេណាដាក់ធ្វើជាប្លង់ទេបាទបាទដើម្បីឲ្យវារមៀលចេញពីខាងនេះទៅឲ្យវាមានល្បឿនស្មើគ្នាអូបាទបាទបើសិនណាជាចឹងថាផ្ទៃរៀបហ្នឹងគឺពីត្រឹមហ្នឹងមកត្រឹមហ្នឹងរៀបស្មើហើយបាទបើសិនណាជាបើសិនណាជាខ្ញុំយកមកចេះឲ្យវារមៀលវាមិនរមៀលដល់ខ្លួនវាទេមិនចឹងណាបាទបាទបាទចឹងតោះតែយើងចាប់រុញដល់យើងចាប់រុញវាដល់ចាប់រុញវាយើងអាចថាកម្លាំងវាអាចខំល្បឿនគ្នាណាអូបាទកម្លាំងដែលយើងយើងរុញវានឹងអាចថាឲ្យវាល្បឿនមកវាខុសគ្នាណាអញ្ចឹងយើងប្រើនេះដើម្បីឲ្យវាមានល្បឿនប៉ុនគ្នាដូចគ្នាពេលវាយើងលេងវាទៅបាទណាអញ្ចឹងនៅក្នុងនេះវាមានឃ្លីពីរប៉ុនគ្នាពីរនេះប៉ុនគ្នាដែរណាឥឡូវខ្ញុំគិតថាបើខ្ញុំធ្វើឲ្យឃ្លីទាំងពីរហ្នឹងរមៀលរមៀលមករមៀលដាក់ទីដៅផ្ទុយគ្នាបាទតែពីគាត់គិតមើលថាក្រោយពីពេលដែលវារមៀលក្រោយពីពេលដែលខ្ញុំប្រឡែងវាទៅតើឃ្លីនឹងវាទៅណានេះវាលើនេះប្រឡែងនេះខ្ញុំគិតថាវាខ្ទាតទាំងសងខាងត្រឡប់មកខ្ទាតមកខ្ទាតវាតកិច្ចគ្នាវិញបាទវាតកិច្ចគ្នាហើយខ្ទាតទៅវិញវាខ្ទាតសងខាងណាបាទខ្ទាតសងខាងអញ្ចឹងនឹងចាំមើលខ្ញុំធ្វើឲ្យមើលណាបាទបាទបាទអញ្ចឹងខ្ញុំដាក់វានេះដាក់ដល់នេះទៅតែមិនអាយវាថាវាកពស់វាប៉ុណ្ណឹងណាហើយខ្ញុំលែងវាទៅបាទអើឡោគេណាបាក់ឃើញខ្ទៀតមែនបាទខ្ទៀតមែនខ្ទៀតមែនខ្ទៀតហ្នឹងយើងធ្វើឲ្យមានគិតថាតើល្បឿនឃ្លីដែលក្រោយដែលតិចទៅតើល្បឿនវាយ៉ាងម៉េចឃ្លីមួយមួយបាទសុំសាកម្ដងទៀតមកសុំឆ្លើយនឹងសំណួរនេះសុំសាកម្ដងមកខ្ញុំកំតានអាកំតានអាសាកឥឡូវឆ្លើយសិនអីខ្ញុំគិតថាខ្ទាតទៅវិញហ្នឹងដូចជាមិនដូចល្បឿនយឺតជាងល្បឿនដើមល្បឿនយឺតជាងហ្នឹងល្បឿនយឺតជាងតែឃ្លីមួយមួយដែលខ្ទាតចេញពីគ្នាដូចពីបុកគ្នាហើយខ្ទាតទៅវិញមួយណាធំមួយណាតូចអាចដឹងបានទេកំណត់មិនបានទេបាទខ្ញុំកំណត់មិនបានទេណាអញ្ចឹងឥឡូវអញ្ចឹងលោកធ្វើម្ដងទៀតហើយគិតថាមានដាក់កពុះប៉ុណ្្នេះដើម្បីឲ្យវាមានល្បឿនប៉ុណ្្នេះណាហើយចូលចាំមើលពេលក្រោយពេលដែលតង្កិចទៅតើចាំមិនដែរក្រោយពេលតង្កិចតើល្បឿនហ្នឹងអាឃ្លីហ្នឹងដែរឃ្លីចេញពីគ្នាយ៉ាងម៉េចដូចជាគេបដូរគ្នាគេថាល្បឿនគ្រាប់ឃ្លីកូនឃ្លីដែលមកពីខាងនេះមកហាក់បីដូចជាបដូរគ្នានៅពេលដែលវាធៀបទៅវិញដូចដូរគ្នាចឹងទៅវិញអាបដូរដូរគ្នាណាបដូរគ្នាចឹងចង់នេះមិនមែនថាពីល្បឿនរបស់វាដែលក្រោយដែលវាប៉ះទៅទង្គិចទៀតចេញពីគ្នាតែល្បឿនរបស់វាអាច
យើងអាចសន្និដ្ឋានថាវាប៉ុនគ្នាបានណាដល់កំពស់វាប៉ុនគ្នាលម្អិតដើមវាប៉ុនគ្នាខ្ញុំថាប៉ុនគ្នាហ្នឹងហើយអញ្ចឹងយើងមើលថាពេលដែលវាខ្ទាតគ្នាទៅតែវាខ្ទាតចេញពីគ្នាបានយើងអាចគិតថាវាប្រហែលគ្នាអត់ណាជាពលវាខ្ទាតបានប្រហែលគ្នាហ្នឹងយើងថាលម្អិតរបស់វាប៉ុនគ្នាបានណាបាទអញ្ចឹងមើលម្ដងទៀតណាបាទម្ដងទៀតណ៎ពេលខ្ទាតទៅហាក់បីដូចជានេះយើងគ្មានអីវោះវែងវាទេតែគាត់ថាយើងអាចមើលតែពេលវាខ្ទាតទៅតែវាបាទបាទបាទចំណែកវាខ្ទាតទៅបាទចឹងយើងគិតដល់កន្លែងកោគេគិតថាវាប៉ុនគ្នានេះបាទលឿនប៉ុនគ្នាលឿនប៉ុនគ្នាប៉ុន្តែទិសដៅទិសដៅផ្ទុយគ្នាទិសដៅផ្ទុយគ្នាចាំបើសិនណាជាខ្ញុំដោវាចេះណាខ្ញុំដោតូចមួយធំមួយមួយធំមួយតូចហើយយើងធ្វើដូចគ្នាឡើងវិញតែគាត់គិតថាគ្នាទាំងពីរហ្នឹងយ៉ាងម៉េចដែរក្រោយពេលទង្គិចបាទខ្ញុំគិតថាកូនគ្នាទូចនេះនឹងខ្ទាតមកវិញយ៉ាងខ្លាំងបើតាមគំនិតខ្ញុំណាគឺកូនគ្នាទូចនេះខ្ទាតមកវិញយ៉ាងខ្លាំងដោយសារនៅពេលដែលបុកគ្នាហើយវាខ្ទាតមកវិញខ្លាំងជាងកូនគ្នាធំហើយបាទចាកូនគ្នាធំនេះវាធ្វើចលនាយ៉ាងម៉េចដែរចលនានៅទៅនិយាយថាធ្លាក់មកអញ្ចឹងដេញប្រកាត់តាមកូនគ្លីតូចនេះវិញណាដេញប្រកាត់ហ្នឹងបាទអត់មានបថយកម្លាំងអីបថយលបឿនអីថយបាទមិនថាថយបាទអញ្ចឹងយើងមើលបាទតែដោយគុណថាដែរអត់បាទឥឡូវយើងដាក់នេះម្លែងដូចគ្នាណាបាទមែនគ្នាណានេះបាទឃើញថាកូនគ្លីតូចនេះខ្ទាតខ្លាំងអាកូនគ្លីតូចខ្ទាតខ្លាំងណាស់ចំណែកកូនគ្លីធំកូនគ្លីធំអត់ទេនៅទៅមុខវិញទៅដែរបាទទៅមុខបាទចឹងបើយើងគិតពីរឿងចលនារបស់វាអញ្ចឹងអានេះវាមិនធ្វើចលនាយឺតបាទធ្វើចលនាយឺតចឹងល្បឿនរបស់វាបាត់ហើយវានឹងបាត់នៅពេលដែលផ្ទេរឬជីផ្ទេរមកឲ្យកូនគ្លីតូចនេះខ្ទាតមកវិញខ្លាំងបាទឥឡូវចូលក្នុងភាសាទី3ណាដល់ទី3ខ្ញុំឲ្យឃ្លីទាំងពីរហ្នឹងពមៀដូចគ្នាតែខ្ញុំឲ្យមួយយឺតជាងមួយយឺតជាងណាមួយយឺតជាងអូបាទអញ្ចឹងបើសិនណាយើងដាក់កពស់ចឹងស្មើគ្នាអញ្ចឹងវាអត់យឺតទេល្បឿនប៉ុនគ្នាបាទអញ្ចឹងខ្ញុំប្រទាបមកខាងមួយឲ្យទៀបតិចណាប្រទាបមកខាងនៅពេលយើងប្រទាបខាងនេះមកខ្ញុំជឿថាខាងនេះប្រកាសជាយឺតជាងខាងនេះយឺតជាងបាទខាងនេះយឺតជាងបាទអញ្ចឹងគឺអាចធ្វើមើលឲ្យបាទតើក្រោយពេលដែលយើងប្រឡែងទៅតើចលនាកូនគ្លីទាំងពីរហ្នឹងវាទៅជាយ៉ាងម៉េចបាទខ្ញុំគិតថាកូនគ្លីខាងយឺតហ្នឹងខ្ទាតថយមកវិញក៏យឺតដែរខ្ទាតថយវិញក៏យឺតដែរបាទហើយខាងលឿនខ្ទាតថយវិញក៏លឿនដែរខ្ទាតថយទៅចេះខ្ទាតរៀងខ្លួនថយទៅវិញអានេះយឺតដែរណាបាទកូនឃ្លីឃាវនេះវាមកយឺតនៅពេលខ្ទាតទៅវិញក៏យឺតដែរក៏យឺតដែរបាទហើយកូនឃ្លីសនេះនៅពេលដែលកូនឃ្លីខ្ទាតប៉ះគ្នាវិញខ្ទាតថយទៅវិញក៏លឿនដែរក៏លឿនណាហ្នឹងសាកមើលខ្ញុំណាដូចជាគិតលាក់តាមហ្នឹងណា
ខោហើយម៉េចអញ្ចឹងឃើញថាកូនឃ្លីដែលធ្លាក់មកយឺតនៅពេលតិចគ្នាទៅជាលឿនទៅវិញចំណែកឯកូនឃ្លីដែលធ្លាក់លឿនតិចគ្នាទៅវិញយឺតទៅយឺតវិញបាទបាទហ្នឹងចឹងយើងឃើញថានៅពេលដែលប៉ះគ្នាអញ្ចឹងទៅដូចថាចលនាវាត្រូវបានប្រែប្រួលណាបាទប្រែប្រួលចលនាទាំងពីរនេះគឺត្រូវប្រែប្រួលយើងដឹងថាចលនានឹងប្រែប្រួលយើងមើលទៅតាមល្បឿនរបស់វាបាទណាសាប្រងទៀតមើលដើម្បីឲ្យបានឃើញច្បាស់បាទឃើញទេកូនឃ្លីឃ្យូនេះខ្ទាតមកឆ្ងាយជាងចំណែកឯកូនឃ្លីសនេះខ្ទាតមកជិតទេអញ្ចឹងបានន័យថាកូនឃ្លីឃ្យូនេះលឿនលឿនជាងក្រៅពីតង្កិចបាទក្រៅពីតង្កិចក្រៅពីតង្កិចអញ្ចឹងថាបីដូចជាបដូរគ្នាលឿនពីនោះមកបដូរឲ្យកូនឃ្លីពណ៌សបដូរឲ្យលឿនកូនឃ្លីពណ៌ខៀវឯចំណែកឯកូនឃ្លីពណ៌ខៀវបដូរឲ្យទៅជាលឿនកូនឃ្លីពណ៌សនោះវិញអញ្ចឹងយើងនៅមួយទៀតណាមួយទៀតយើងដាក់ឃ្លីប៉ិនគ្នាដដែលអញ្ចឹងបាទណាវាឲ្យមួយនៅនឹងបាទមួយនៅនឹងហើយឲ្យមួយទៀតមានចលនាតែគ្រូគិតថាក្រោយពេលដែលធ្វើចលនាទៅប៉ះតែចលនានៃកូនឃ្លីទាំងពីរហ្នឹងយ៉ាងម៉េចដែរបដូរចលនាឬក៏នៅរក្សាយើងចម្លាក់កូនឃ្លីមកបាទយើងពមៀលអញ្ចឹងយើងប្រឡែងយើទៅដូចគ្នាអូទៅទាំងពីរមកដល់មកតិចគ្នាហើយកូនឃ្លីទាំងពីរហ្នឹងបដើរគ្នាមកទៅជាមួយគ្នាបាទទៅជាមួយគ្នានឹងបាក់ធ្លាក់លីប៊ីយ៉ាបាទសំខាន់ចឹងបាទបាទបាទយ៉ាងប៊ីយ៉ាបាទយើងអាចបុកទៅកូនតែទាំងពីរតែតែទាំងពីរតែល្បឿនរបស់វាយ៉ាងម៉េចល្បឿនល្បឿនកូនឃ្លីទាំងពីរហ្នឹងអូល្បឿនដូចគ្នាឬក៏ល្បឿនខុសគ្នាកូនឃ្លីដែលត្រូវគេបុកហ្នឹងលឿនជាងលឿនជាងបាទអូប្រកបជាធ្លាប់លេងមកបាទតែមិនចឹងចឹងខ្ញុំបលែងបាទតែដូចយើងធ្លាប់លេងមែនអត់បាទបាទណូណែកូនឃ្លីតែគេបុកទៅលឿនជាងបាទទៅលឿនជាងប៉ុន្តែយើងមើលទៅឃើញថាដូចជាល្បឿនហាក់ដូចជាកាត់ត្រូវបានកាត់បន្ថយដែរណាបាទល្បឿនដែរយើងកាត់បន្ថយខ្លះដែរបាទកាត់បន្ថយល្បឿនរបស់នេះតែយើងអាចគិតបាននេះថាហេតុអីបានជាមានការកាត់បន្ថយអញ្ចឹងតែវាបាត់ទៅណាល្បឿនវាហ្នឹងណាទីល្បឿននេះទីឲ្យគ្នាបាទអញ្ចឹងនេះក្នុងនេះនៅក្នុងបរិមាណចលនាគេថានៅពេលដែលមុនតង្កិចណាមុនឃ្លីទាំងពីរនឹងតង្កិចហើយនឹងក្រោយពីតង្កិចគឺថាបរិមាណចលនារបស់វាគឺនៅរក្សាដដែលបាទណាបាទបរិមាណចលនារបស់វាត្រូវរក្សាដដែលអញ្ចឹងវាអត់មានបាត់ទៅណាទេគ្រាន់តែវាបដូរចលនាបរិមាណចលនាមុនពីតង្កិចវាត្រូវស្មើគ្នានឹងបរិមាណចលនាក្រោយពីតង្កិចក្រោយពីតង្កិចអញ្ចឹងហើយទៅបាននិយាយក្នុង4ករណីយើងឃើញទី1ណាទី1ឃ្លីប៉ះគ្នាទៅខ្ទាតចេញពីគ្នាដោយល្បឿនប៉ុនគ្នាប៉ុន្តែទិសដៅល្បឿនផ្ទុយគ្នាទិសដៅល្បឿនផ្ទុយគ្នាណាអញ្ចឹងនៅពេលដែលខ្ទាតចេញមកគឺថាល្បឿនរបស់វាត្រូវបានបដូរទិសដៅនេះក្រោយពីតង្កិចហើយទី2ឃ
លីមួយលឿនមួយយឺតណាមួយអមួយមួយធំមួយតូចធំតូចអាក្លីមួយធំមួយតូចអញ្ចឹងក្លីដែលធំដែលធំអឺត្រូវបានជួនចលនាជួនអត់ជួនឲ្យក្លីតូចតូចគុំក្លីតូចបាទហើយគុំទីតូចហ្នឹងស្ទៀនលឿនអញ្ចឹងនិយាយថានៅពេលដែលអាក្លីតូចធៀបយានប៉ុន្តែក្លីកូនក្លីធំនេះយឺតឥឡូវអញ្ចឹងបរិមាណចលនាបើយើងសរុបវាបរិមាណចលនៃបរិមាណចលនាទាំងមុនតង្កេចនិងក្រោយតង្កេចទៅគឺស្មើសូន្យស្មើសូន្យណាអញ្ចឹងវាអត់បាត់ទៅណាអញ្ចឹងក្នុងគ្រប់ករណីទាំង4នេះគឺយើងអនុវត្តទៅលើច្បាប់រក្សាបរិមាណចលនាណាគឺបរិមាណចលនាមុនតង្កេចស្មើបរិមាណចលនាក្រោយពេលតង្កេច